តសរិងជូនជាទីមេត្រីបើតាមការផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នាថ្ងៃសៅរ៍សប្តាហ៍នេះបានឲ្យដឹងថាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបាននិយាយថាប្រជាជនអាមេរិកអាចនឹងត្រូវរងចាំជាច្រើនខែទៀតទើបអាចគ្រប់ខើញអ្នកឈ្នះនិងអ្នកចាញ់នៅក្នុងការបោះឆ្នោត ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបាននិយាយថាប្រជាធិជនអាមេរិកអាចនឹងត្រូវរងចាំជាច្រើនខែដើម្បីដឹងថានរណាជាអ្នកឈ្នះនៅក្នុងការបោះឆ្នោតប្រធានាធិបតីនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020ខាងមុខដោយសារតែຈํานวนពាក្យពន់នៃការបោះឆ្នោតតាមប្រិយសេនីនេះបតាមការជិមសាយដែលទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃសៅរ៍ទី26ខែកញ្ញាឆ្នាំ2020បតាមក្រុមអ្នកជំនាញកិច្ចការបោះឆ្នោតគេអាចនឹងត្រូវចំណាយពេលជាច្រើនថ្ងៃក្រោយការបោះឆ្នោតក្នុងការរាប់សិលក្ខឆ្នោតតាមប្រិយសេនីដែលនឹងមកដល់តាមការ ហើយបន្តពីថ្ងៃបោះឆ្នោតដើម្បីកំណត់ថាតើនរណាជាអ្នកឈ្នះ ត្រង់ចំណុចនេះហើយដែលលោកដូនត្រាំតែងតែអះអាងជារឿយៗថាការបោះឆ្នោតតាមប្រិយសេនីអាចនឹងនាំឲ្យមានការខ្វែងបំណងសัญลักษณ์ឆ្នោតថ្លែងទៅកាន់ក្រុមអ្នកគ្រប់ត្រូលនៅអាយុធនីការឃោសនាបោះឆ្នោតក្នុងទីក្រុង Newport News រដ្ឋវិជានីនៅថ្ងៃសប្តាហ៍នេះមកនៅក្នុងតំបន់លោកត្រាំបានគូបញ្ជាក់ថាចង់ដឹងភ្លាមៗថាលោកចាញ់ឬក៏ឈ្នះនៅក្នុងការបោះឆ្នោតជាជាងត្រូវរង់ចាំរហូតដល់ការរាប់សัญลักษณ์ឆ្នោតតាមប្រិយសេនីចប់សពគ្រប់ លោកបន្តថែមដូច្នេះថាខ្ញុំចង់ឃើញគេប្រកាសអ្នកឈ្នះភ្លាមភ្លាមតាមកញ្ចក់ទូរទស្សន៍ប៉ុន្តែអ្នកទាំងអស់គ្នាប្រហែលជាត្រូវរងចាំជាច្រើនខែដើម្បីដឹងថានរណាឈ្នះនរណាចាញ់ពីព្រោះនេះគឺជារឿងរញ៉េរញ៉ៃក៏បញ្ជាក់ថាបើតាមអ្នកជំនាញកិច្ចការបុឆណោតអ្នកបុឆណោតអាមេរិកជាងពាក់កណ្ដាលអាចនឹងត្រូវជ្រើសរើសយកការបុឆណោតតាមប្រទេសនេះកំឡុងការឆ្លងរដ្ឋបាល Covid-19 ខណៈតុលាការនៅក្នុងខែនេះបានអនុញ្ញាតឲ្យអាជ្ញាធរនៅក្នុងរដ្ឋសំខាន់សំខាន់នៃគេស្គាល់ថា บัตรเช่า ground states โดยเชื่อรัฐวิชิแกนเพนซิลเวเนีย វិស្ខនសិននឹងរាត់ No scrolina រອບសញ្ញលិកឆ្នោតតាមប្រេសិនីនៅក្រៅថ្ងៃទី3ខែវិច្ឆិកាក្រមយុទ្ធនាការខុសនាបោះឆ្នោតរបស់លោកដូណាតរ៉ាំបានកំពុងតវ៉ាតាមផ្លេចច្បាប់ព្រេរៀងការប្រប្រើប្រព័ន្ធបោះឆ្នោតបែបនេះនៅតាមរដ្ឋជាច្រើនដោយសាស្តាតែបារំពីការខ្លាយបន្លំសញ្ញលិកឆ្នោតបន្ថែមពីលើនេះលោកត្រាំកាលពីប៉ុន្មានថ្ងៃមុនក៏បានបដិសេធសន្យាថានឹងទទួលស្គាល់លទ្ធផលបោះឆ្នោតនឹងផ្ទៃអ umnait ដោយសន្តិវិធីក្នុងករណីលោកចាញ់លោកជូបៃដិនហើយថែមទាំងរំពឹងថាតុល នឹងជាអ្នកសម្เร็จឋាននោះណាជាអ្នកឈ្នះទីផងការបដិសេធបែបនេះរបស់លោកត្រាំកំពុងបង្កឲ្យមានភាពចម្រងចម្រាស់នឹងការប្រួយបរំថាលោកអាចនឹងប្រះអំណាចជាប្រធានាធិបតីក្នុងនោះរួមមានទាំងទូតនទីជាអគ្គមេបញ្ជាការกองតំបន់អាមេរិកដើម្បីបន្តអង្គយ៍កើអីសិតវិមានឬក្រៃណនីមិនព្រមចុះចាញ់ពីរដំណែង